អ្នកស្គីជនជាតិទីក្រុងสหรัฐอเมริกาបានอนุมัติจำนวนยุทธิสำหรับไต้หวันกรมกำวิถีដែលប្រើสำหรับรถอัตตาปไตนี่มาตามការจริงฝ่ายโดยទីភ្នាក់ងារสารព័ត៌មាន AFP ในថ្ងៃព្រហស្បតិ៍ទី31ខែសីហាឆ្នាំ2023 រដ្ឋបាលលោកប្រធានាធិបតីអាមេរិកโจไบเดនបានអនុម័តលើការផ្ទេរបរិការយោធាជាលើកដំបូងបំផុតមិនធ្លាប់មានសម្រាប់តៃវ៉ាន់លើក្រោមកម្មវិធីមួយដែលជាធម្មតាត្រូវបានប្រើសម្រាប់ប្រទេសឬរដ្ឋអធិបតេយ្យមួយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័នទី31ខែសីហាឆ្នាំ2023 ក้นចាប់ចំនួនយោធាខាងលើដែលជាផ្នែកមួយនៃកម្មវិធី Foreign Military Financing ឬ FMF របស់ក្រសួងការបរទេសអាមេរិកគឺមានទំហំទឹកប្រាក់សរុប80លានដុល្លារក្រសួងការបរទេសអាមេរិកបានគូរបញ្ជាក់នៅក្នុងលិខិតជូនដំណឹងមួយទៅកាន់សភាជាតិទាំងពីរដូចនៅថា FMF ត្រូវបានប្រើដើម្បីពង្រឹងសមត្ថភាពស្វ័យការកាពីខ្លួនរបស់តៃវ៉ាន់តាមរយៈការពង្រឹងសមត្ថភាពទាំងការខាងកាពីចិត្តនិងចំណេះដឹងលើផ្ទៃសមុទ្រក៏ដូចជាសមត្ថភាពការពារសន្តិសុខដែនសមុទ្រ ប៉ុន្តែกระทรวงការបរទេសអាមេរិកក៏បានអះអាងដែរថាការផ្ទេបរិការយោធានៅក្រោមកាវិធិ FMF មិនមែនឆ្លោះបញ្ចាំងពីការប្រែប្រួលនៅក្នុងគោលនយោបាយស្ដីពីឋានៈរបស់កាសតៃវ៉ាន់នោះទេដោយចង់សម្ដៅលើគោលនយោបាយចិនតែមួយចំណែកខាងกระทรวงការពារជាតិតៃវ៉ាន់ក៏បានថ្លែងអំណរគុណដល់សាររដ្ឋអាមេរិកផងដែរ តែมันបានធ្វើអត្ថាធិប្បាយលម្អិតអំពីលឺជំនួយយោធារបស់អាមេរិកនោះទីក៏បញ្ជាក់ថាសហរដ្ឋអាមេរិកកន្លងមកបានលូកអាវុធឲកតៃវ៉ាន់តាមរយៈកาวิធីមួយមានឈ្មោះថា Foreign Military Sale ចិនជារីរ៉ៃតែងតែប្រឆាំងជំទាស់នឹងធ្វើសកម្មភាពយោធានៅជុំវិញតៃវ៉ាន់ជាការឆ្លើយតបទៅនឹងការលូកអាវុធរបស់សហរដ្ឋអាមេរិកទៅឲតៃវ៉ាន់ដែលទីក្រុងប៉េកាំងបានចាត់ទុកថាត្រឹមតែជាខេតមួយរបស់ខ្លួនតៃប៉ិណូ ບໍລິរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅບໍລິរីមេកុងឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ